ជំរាបសួរបងប្អូនប្រជាជនកម្ពុជាទូទាំងប្រទេសជាទីគោរពស្រឡាញ់សុខសេចក្ដីហួរគឺជាអ្នកដែលធ្វើទីផ្សារបណ្ដាញរយៈពេល 20 ឆ្នាំហើយទីផ្សារស្ពីរូលីណានេះគឺអាយុកាលរហូតដល់ទៅ 20 ឆ្នាំទៅហើយទាំងបទពិសោធន៍នៃការប្រើប្រាស់ទាំងបទពិសោធន៍នៃការចែកចាយផលិតផលនេះថ្ងៃនេះក៏ជាពេលវេលាមួយដែលចង់បង្ហាញដល់បងប្អូនពីតម្លៃគិតជាគីឡូនិងបោះដុំទាំងសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេត្ត ក៏ដូចជាបងប្អូនដែលចង់ផ្ដាច់នៅក្នុងប្រទេសនីមួយៗដែលយើងជារួងចាក់អាហារបំពន់យៈដល់ធំបំផុតនៅក្នុងពិភពលោកដែលមានផលិតផលដល់ទៅ4500មុខនិងនិយាយទៅមានគ្រប់មុខទាំងអស់និងជាពិសេសគឺមានកសិដ្ឋានដល់ទៅ2000ហិកតាជាងតាក់ទងនឹងដំណាំស្ពីរូលីណានេះគឺពិសេសមែនទែនដែលបងប្អូនមហាជនខ្មែរទាំងអស់អាចជាម្ចាស់ផ្ដាច់ នៅទំនិញនេះនៅក្នុងខេត្តនីមួយៗនឹងជាម្ចាស់កម្មសិទ្ធិបញ្ញាសម្រាប់ផ្ដាច់នៅមុខទំនិញស្ពីរូលីណាឬក៏មុខទំនិញណាមួយនៅក្នុងចំណោម4500មុខនេះក្នុងតម្លៃបោះដុំពីរោងចក្រសម្រាប់ផ្ដាច់ប្រទេសនីមួយៗដែលផ្ដាច់ប្រទេសនីមួយៗបងប្អូនត្រូវអូដឺចាប់ពី1តោនឡើងទៅសម្រាប់ការផ្ដាច់ខេត្តនៅក្នុងខេត្តនៃប្រទេសនីមួយៗគឺបងប្អូនត្រូវផ្ដាច់ចំនួនចាប់ពី50គីឡូឡើងទៅ នឹងសម្រាប់នៅក្នុងប្រទេសនីមួយៗគឺបងប្អូនត្រូវតែផ្ដាច់ចាប់ពី1តោនឡើងទៅសម្រាប់បងប្អូនប្រើប្រាស់អាចជាវបាននៅក្នុងគម្រោងមួយគីឡូ5គីឡូ10គីឡូតែខ្ញុំឲ្យយក5គីឡូឡើងទៅពីព្រោះ5គីឡូទៅបានមានប្រូម៉ូសិន5គីឡូគឺថែមជូន1គីឡូ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូដែល1គីឡូមានប្រមាណជា4000គ្រាប់មានទម្ងន់1គីឡូក្រាម ប្រើសម្រាប់គ្រួសារធំគឺប្រើមិនក្រន់ទេខ្ញុំគ្រប់តរឲ្យប្រើ5គីឡូបានប្រម៉ូសិនថែម1គីឡូជាវផ្ទាល់ពីរោងចក្រ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេត្តពី50គីឡូ50គីឡូថែមដល់ទៅ20គីឡូ100គីឡូថែមជូនដល់ទៅ50គីឡូ500គីឡូថែម300គីឡូនិងបងប្អូនសម្រាប់ផ្ដាច់ប្រទេស1តោន 1តោន1000គីឡូថែមជូនដល់ទៅ700គីឡូឯណោះដូច្នេះបងប្អូនចង់ជ្រាបព័ត៌មានកាន់តែច្បាស់តាក់ទងជាមួយនឹងផលិតផលស្ពីរូលីណាដែលយើងមានបញ្ជីការទាំងនៅបរទេសដំណើរការទៅដល់ប្រទេសនីមួយៗគឺយើងរត់ច្បាប់ឲ្យទាំងអស់ជាក់ស្ដែងដូចជានៅប្រទេសកម្ពុជាគឺយើងមានច្បាប់មានបញ្ជីការចេញពីក្រសួងសុខាភិបាលត្រឹមត្រូវទាំងអស់អញ្ចឹងការចែកផលិតផលនេះគឺជាកំប៉ុងទេណា តែយើងអាចយកកំប៉ុងនោះមកថ្លឹងជាគីឡូបាននឹងហើយដើម្បីឲ្យបងប្អូនច្បាស់កន្លែងហ្នឹងមិនមែនជាគីឡូច្រកថងទេមិនមែនជាគីឡូដែលនិយាយទៅក្រសួងសុខាភិបាលគេមិនឲ្យច្រកថងជាដាច់ខាតមិនត្រឹមត្រូវតាមច្បាប់ទេដូច្នេះការចែកចាយស្ពីរូលីណាគឺយើងមានជាកំប៉ុងគំតែយើងយកកំប៉ុងមកទាំងរៀបទៅយើងថ្លឹងចេញជាគីឡូហើយស្រួលបងប្អូនស្រួលគិតណាហ្នឹងហើយមួយវិញទៀតបងប្អូនដែលផ្ដាច់ទៅតាមប្រទេសគឺបងប្អូនអាចកំ
ដាច់ទៅប្រទេសឡាវផ្ដាច់ទៅប្រទេសថៃទៅប្រទេសម៉ាឡេស៊ីសិង្ហបុរីភីលីភូមាអញ្ចឹងបងប្អូនអាចនឹងធ្វើការតាក់ទងនិងប្រឹក្សាយោបល់គ្នាហើយចាប់ផ្ដើមសម្រេចចិត្តផ្ដាច់នៅក្នុងប្រទេសណាមួយយើងចុះទៅរត់ច្បាប់បញ្ជីការក្រសួងសុខាភិបាលនៅប្រទេសនោះបន្ថែមទៀតដើម្បីឲ្យបងប្អូនអាចនឹងដំណើរការ private label spirulina ដែលបងប្អូននឹងកំងចេញពីរោងចក្រដោយផ្ទាល់ចង់រកស៊ី online ចង់រកស៊ីជាមួយនឹងរោងចក្រផ្ទាល់ spirulina ដែលរោងចក្រគឺជាដៃគូរបស់បងប្អូនដែលបងប្អូនត្រូវបានធានាបានពីរោងចក្រយើងដោយយើងតកតងជាមួយនឹងការផលិតការដឹកជញ្ជូនផលិតប្រកបដោយគុណភាពការដឹកជញ្ជូននិងប្រព័ន្ធផ្លូវច្បាប់ពេញលេញដែលបងប្អូនមានភាពកក់ក្ដៅទាំងអ្នកប្រើទាំងអ្នកចែកចាយបន្ត